តែអាជ្ញាធរត្រួតពិនិត្យច្រករបៀងពញាក្រៃភ្នែកឡាងបាយឬមានបញ្ហាអ្វីបានជាបណ្ដោយឲ្យឈ្មួញនាំជ្រូកពីប្រទេសវៀតណាមខុសច្បាប់ឆ្លងដែនបានយ៉ាងរលូនជ្រូករស់ចំនួន73ក្បាលនាំចូលពីប្រទេសវៀតណាមមកកាន់ប្រទេសកម្ពុជាត្រូវបានសមត្ថកិច្ចចម្រុះចុះអន្តរាគមន៍បង្ក្រាបបទល្មើសចលនាសត្វនៃអគ្គយុគដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វសហការជាមួយកាយឡ័យស្រាវជ្រាវនិងបង្ក្រាបអំពើរត់ពន្ធតំបន់6ចុះស្ទាក់ចាប់កាលពីថ្ងៃទី30ខែមីនាឆ្នាំ2023ជ្រូករស់ខាងលើត្រូវបានដឹកតាមរថយន្តជាប្រភេទរថយន្តដឹកអ្នកដំណើរ15កៅអីពាក់ស្លាកលេខភ្នំពេញ 2N3501 ដោយនាំចូលពីប្រទេសវៀតណាមមកកាន់ប្រទេសកម្ពុជាតាមច្រករបៀងស្រុកពញាក្រៃខេត្តត្បូងឃ្មុំដោយគ្មានលិខិតអនុញ្ញាតនោះទេយោងតាមការឆ្លើយបញ្ជាក់ពីម្ចាស់ជ្រូកដល់សមត្ថកិច្ចបានឲ្យដឹងថាជ្រូកទាំងនេះគេបំរុងនឹងយកទៅចែកចាយនៅរាជធានីភ្នំពេញប៉ុន្តែត្រូវបានសមត្ថកិច្ចចម្រុះចោះឃាត់ចាប់បាននៅពេលនេះតែម្ដងបន្ទាប់ពីបង្ក្រាបបានវត្ថុតាងនៃបទល្មើសត្រូវបានអាជ្ញាធរគយមន្ត្រីបសុសត្វនិងសមត្ថកិច្ចជំនាញយកទៅរសាទុកនៅទីតាំងចតល័យស័ករបស់អគ្គយុគឋានសុខភាពសត្វនិងផលិតកម្មសត្វដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់មហាជនបានសម្ដែងការងឿងឆ្ងល់ចំពោះមន្ត្រីច្រករបៀងពញាក្រៃដែលមើលមិនឃើញបាត់ល្មើសឆ្លងកាត់ច្រករបស់ខ្លួននោះទេថាមកពីផ្នែកមន្ត្រីរូបនោះឡើងបាយឬមានបញ្ហាអ្វីនៅពីក្រោយខ្នងបានជាបណ្ដេញបណ្ដោយឲ្យឈ្មួញដឹកជ្រូកឆ្លងកាត់ច្រករបស់ខ្លួនបានយ៉ាងរលូនបែបនេះចុះបើអាជ្ញាធរសមត្ថកិច្ចចម្រុះចោះចាប់ឃាត់រថយន្តនោះមិនបានតែសុខភាពប្រជាពលរដ្ឋកម្ពុជានៅក្នុងប្រទេសនឹងមានហានិភ័យយ៉ាងណាបើមន្ត្រីអនុវត្តច្បាប់បណ្ដេញបណ្ដោយឲ្យមានកំហុសលើវិជ្ជាជីវៈរបស់ខ្លួនបែបនោះប្រវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រវីដាទឹកស្ព្រីងសុខភាព